ំស្ដាប់ឮគឺខ្ញុំចង់ថាកាប់ខ្ញុំនៅតូចក៏ខូចដែរណាជួបជុំមិត្តភ័ក្ដិបងព្រឹកទៅស្រាពួកគាត់ពីអាណាគ្មានខ្វល់ពីអាណីឲ្យតែឃើញមុខឌឺចុះប្រមួរគ្នាវាយពេលពួកវាឌឺចុះចាំធ្វើអីពួកវាជាចរិតរបស់ក្មេងចង់រៃពួកវាជានិស័យម៉ែឪស្ដីមិនស្ដាប់ម៉ែឪស្ដីបដៅពីព្រោះចាក់ទឹកនៅលើស្លឹកឈូកពីព្រោះជីកទូកំពុងតែធូរបាទខួរក្បាលអែរើធ្វើតារឿងខាតលក់ឆ្នាំជួឆ្នាំមានឆ្នាំប៉ោឡែមិនបោះវ៉ាសែដាក់ខែពូកលិសកងត្រាជាមួយគេសតដល់ពេលវេទនាភ្នែកនៅកញ្ចឹងកលុចជង្គង់ស្ពះមេអង្គុយបោះហូរទឹកភ្នែកអូនស្អែយំស្រែកព្រះអើយសុំវងម៉ែអើយម៉ែថ្លៃក្រាប់ស្ពះដល់ដីអាកូនចម្រៃដឹងខុសហើយម៉ែកូនខុសហើយម៉ែប្រញាប់កែខ្លួនណាផ្លៃកែខ្លួនទាំងអស់គ្នាសូមសលេងផ្ទះដៃ